sẽ thơ bọn tới bọn nó về một sâu chứ ra khá nó nè đời đời chìa niềng mà nè chứ một niềng bánh chạc bà bà nè đại lưu đấy bánh chạc bà bà bánh chạc nâng phạm bà đó nè mên bà bà mên nâng bà bà lại nếp bà thá ạ cọ bà bà nâng bà bà rưu gọi ạ cọ nâng ai bà bà nâng chạc bà hơi dạ nhìn nhầm បាបនឹងប្រាថ្នាអាក្រក់នឹងឯងណាបន់ប្រាថ្នាល្អឬក៏បរិបូរដោយនៃសេចក្តីល្អនឹងឯងយើងនឹងការពីអតីតកាលធ្វើកំពុងតែចន់ដីបោកជញ្ជាំងផ្ទះព្រោះនៅស្រុកព្រះនឹងគេចន់ដីមកបាត់បោកជញ្ជាំងផ្ទះគណៈនោះព្រះបជ័យកពុទ្ធទៅបណ្ដាទៅសុំដីអិតសុំដីអិតមាននឹងដាក់ប៉ុន្តែដាក់នឹងខឹងណាសម្លឹងលោកលឹងថ្មែតអានេះដូចខឹងស្អីមកដល់សុំអីចឹងណាណាគឺដូចដាក់នឹងដាក់ឲ្យទៅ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 បាត់ទៅដាក់មកដុំព្រុសចូលក្នុងបាតលោកហ្នឹងទៅណាដោយមិនអាចដាក់បាតហ្នឹងប៉ុន្តែនៅបន់ចឹងដែរតែប៉ុន្តែនៅជ្រះខ្លាខ្លះខ្លះដែរប៉ុន្តែចិត្តមួយទៀតវាគិតថាលោកនេះដើរតែសុំគេមិនព្រមរខ្លួនឯងអីចឹងណាវាខ្ញុំធ្លាប់ចឹងដែរណាធ្លាប់ទេក្លបលោកដាក់បន់ដាក់200ទៅទៅទៅហើយចឹងហ្នឹងមានដាក់ចឹងដែរណាអាលៀងហ្នឹងចឹងខំលោកសម្លក់ស្លាប់ពីហ្នឹងមកបើកើតជាធីតាជាកូនស្រីរបស់អ្នកក្រីក្រហើយកំសត់ម្នាក់នៅក្បែរក្រុងវិរណសីណាកើតមកហ្នឹងដោយអំណាចខំហ្នឹងណាក្នុងគម្ពីរលោកសម្ដែងថាភ្នែកច្មុះមាត់ដៃជើងសិតតែដោះខុសកន្លែងហ្នឹងហ៎ណាហ្នឹងដោយម្ល៉េះខាខឹងក្លើក្នុងវិជ្ជាមិនសានសានដឹងហ្នឹងណាហ្នឹងហើយណែសំសំពួយទុកខ្លួនឯងអញ្ចឹងហើយដល់ទៅពេលផលវាឲ្យវាមានត្រឹមតែប៉ុណ្្នឹងណាវាធន់ជាងហ្នឹងវាដោះយូរទៅវាដោះច្រើនទៅច្រើនទៅវាបានទៅអញ្ចឹងណែណាឃើញក៏គេថាបីសាចដែរនាងហ្នឹងណាប៉ុន្តែគុំតែប្រុសណាទៅប៉ះសាច់នាងមិនបានទេតះនឹងដកចិត្តមិនរួចទេណាដោយសារអានិសង្ឃដីអត្តនឹងសម្ផស្សនឹងដូចសម្ផស្សទឹកអញ្ចឹងណាប៉ុន្តែបើបានដូចនាងអញ្ចឹងក៏ដូចចង់ដែរញាតិញោមណាដូចចង់ដែរចង់ដែរសម្ផស្សទឹកអីក៏ដោយមុខមើលដូចបិសាអញ្ចឹងឯងចង់បានដែរណាហ្នឹងខឹងក្រោតធ្វើឲ្យវិញ្ញាមនិយាយឡើងណាដល់តែអញ្ចឹងថ្ងៃមួយព្រះរាជាពេលយប់យប់ហ្នឹងចេះតែខ្លែងខ្លួនធ្វើពជារះដើរណាដើរមើលពជាជួនហ្នឹងតើស្ថានភាពពជាជួនហ្នឹងយ៉ាងម៉េចពេលនាងហ្នឹងពេញកំបុំទៅអាយុ6-10រត់លេងរត់លេងរត់ទៅបុកព្រះរាជាហ្នឹងពេលដើរមកចាប់បេះដៃទៅព្រះរាជាជាប់ចិត្តនឹងសម្ផស្សនាងហ្នឹងឯងណាហើយក៏ទៅសុំម៉ែឪសុំនៅជាមួយអីចឹងទៅសុំយកធ្វើប្រពន្ធអីចឹងអ្នកក្រមានការអីធំដុំហើយទៅនឹងទៅតែពេលយកទេវរាជាហ្នឹងហើយដឹងទៅមើលទៅដឹងមុខប្រពន្ធហ្នឹងអត់ស្អាតប៉ុន្តែប៉ះសម្ផស្សទៅដកចិត្តវាមិនរួចសម្ផស្សហ្នឹងដូចទេវតាអញ្ចឹងណាតែញាតិញោមសួរម្ដងទៀតមើលបើសិនជាសម្ផស្សណាប៉ះក៏ដកចិត្តមិនរួចប៉ុន្តែមុខដូចយក្សអញ្ចឹងចង់បានដែរណាចង់ដែរហើយដល់ឡែកក្រោយមកឪពុករបស់នាងនឹងឈឺរោគធ្លាក់ឈាម
ហើយថ្នាំសម្រាប់កែរោគហ្នឹងទាល់តែបានបាយបាយះដាំជាមួយទឹកឃ្មុំស្ករព្រោះស្ករអំពៅហ្នឹងបានជាហើយបានមកប្រឹក្សាគ្នាទៅយើងក្រីក្រអញ្ចឹងអញ្ចឹងទៅរកបាយបាយះឯណាបានកូនឯងសួរប្តីកូនឯងមើលក្រែងលោកមានណាហើយបានព្រះជាមកពេលយប់ក្រោយទូកបងឯងអាចរកបាយបាយះឲ្យពុកក៏រិភោគបានទេតែនឹងរយណាបានយើងនៅនឹងដល់តែបងទៅតាក់ទងអ្នកធំណាពូនៅតែក្នុងតកូលអភិជនណោះណាព្រះជាមានបំណងចង់នាំប្រពន្ធនឹងទៅរាជវាំងណាទៅធ្វើអគ្គមហេសីប៉ុន្តែមុខដូចយក្សអញ្ចឹងខ្លាចអាមាត្យថើណាប៉ុន្តែធ្វើល្បិចបាយកលថាធ្វើឲ្យមនុស្សក្នុងនគរនឹងប៉ះចំផោះនាងនឹងឲ្យអស់ទៅបានបើអស់មិនខ្មាស់គេពេលផ្ញើបាយបាយាសមកហ្នឹងដាក់កៅមណីភ្នួងសក់កៅមណីនៅក្នុងបាយបាយាសនៅខាងក្រោមផ្ញើមកពុករបស់នាងហ្នឹងពិសាទៅក៏ជាវិរោគទៅតែជាវិរោគព្រះជាព្រឹកឡើងប្រាប់អាមាត្យថាលើយកកៅមណីឲ្យយើងអាមាត្យថារស់អត់ឃើញរស់អត់ឃើញតែឯងជួយឆែកឆេរតាំងផ្ទះអ្នកក្រុងរហូតដល់ទ្វារនគរក៏ឆែកដែរឆែកទៅក៏ឃើញក្នុងផ្ទះនាងហ្នឹងឯងបានចាប់ប្រពុកម្ដាយនាងនឹងមកហើយនាងនឹងប្រាប់ថាប្តីខ្ញុំយកមកឲ្យទេអានឹងអត់មានលួចណាទេហើយគេសួរថាប្តីនាងឯងនឹងមុខម៉េចរៀងម៉េចថាប្តីខ្ញុំមិនដឹងមុខម៉េចទេមកតែពេលយកដឹកភ្លើងទៅទៀតតាមមើលណាបានអត់ស្គាល់សោះអញ្ចឹងណាហើយដល់ទៅអញ្ចឹងទៅយកទៅមេតាបិតានឹងយកទៅព្រះរាជវាំងទៅបានប្រាប់រាយរាប់អញ្ចឹងទៅឲ្យទៅសួរកូនស្រីសួរកូនស្រីឲ្យគេនាំកូនស្រីនឹងមកកូនស្រីថាយើងមិនស្គាល់មុខប្តីយើងមែនប៉ុន្តែតែយើងចាប់ដៃដឹងណាប្តីខ្ញុំចាប់ដៃទៅដឹងព្រោះធ្លាប់ប៉ះគ្នានោះចំណាំសំផស់ហើយព្រះរាជាឲ្យគេចោះប្រហោងវាំងនួនមួយទុកនាងនឹងក្នុងប្រហោងវាំងនួនហើយចោះប្រហោងប៉ុន្តែដៃលោកមកឲ្យប្រុសក្នុងនគរហ្នឹងមើលប៉ះដៃមើលទៀតមើលណាចៅលួចកែវមណីហ្នឹងគេតាំងពីបរោះធម្មតារហូតដល់រាជអាមាត្យទៅណែទីល្បីថានាងនឹងមុខអាក្រក់ហ្នឹងណាអ្នកដែលបំរុងទៅស្ទាបដៃហ្នឹងគេវាខ្ពើមរុញគ្នាអត់ចង់ទៅណាញោមណែល្បីដល់មុខអាក្រក់ប៉ុន្តែដល់ប៉ះបាច់ទៅអូយចាប់តិចទៀតមកអញ្ចឹងណែអត់ចង់ទៅមុខទៀតណាអត់ចង់ទៅមុខទៀតខ្លះអត់ព្រមលេងដល់រាជបរោះដាក់មួយឆ្វាច់ចឹងទៅវាយមួយឆ្វាច់ទៅបាត់ភ្នាក់ទៅណានៅជាប់ចឹងណាមានម្នាក់កាន់ថ្មងចាំវាយណាណាហ្នឹងអាហ្នឹងវាចឹងរូបវាអាក្រក់ប៉ុន្តែសំផស់វាទួនវាឡប់រៀបជួគ្នាចាប់ដៃហ្នឹងចាប់ដៃរហូតអស់ពជារះទៅដល់មន្ត្រីម្ដងមន្ត្រីធំធំហ្នឹងក៏ចឹងដែរដឹងតែនាងមុខនាងហ្នឹងអាក្រក់ទៅច្រានធៀមចង់ទៅប៉ះដល់ប៉ះហើយបានត្រូវមួយថ្មងគេដែរមន្ត្រីធំធំហ្នឹងណាគឺមិនចង់ដកដៃចេញណាហ្នឹងហើយដល់ចាប់អស់ទៅរស់ចៅអត់ឃើញហ្នឹងអញ្ចឹងអត់មានណាសល់ទៀតទេនៅតែព្រះរាជាលោកដៃទៅចាប់បានទុបថាហ្នឹងហើយប្តីខ្ញុំណាប្តីខ្ញុំចាំបានព្្រះរាជាថាយើងហ្នឹងហើយប៉ុន្តែយើងមិនចង់ប្រាប់អ្នកឯងមកវាខ្មាស់ហ្នឹងណាណាវណ្ណមមកទាំងអញ្ចឹងណែឯងជឿយើងទេប៉ះនាងមិនដឹងតែចេះអញ្ចឹងទៅក៏អាវិស័យឲ្យធ្វើជាមហេសីទៅឲ្យមុខមើលម្បានឯមុខណាមុខមើលម្បានឯប
ឹងលើកធ្វើមហេសីពីថ្ងៃហ្នឹងទៅឈប់រវល់ជាមួយស្រីស្នំណាទាំងអស់ហើយស្រីស្នំផ្សេងៗគឺចំណែនចំណែនទៅហើយនាងហ្នឹងថ្ងៃក្រោយមកសុបិនឃើញសុបិនឃើញថានាងនឹងមានស្វាមី2នាងហ្នឹងណាមានស្វាមី2ហើយនាងស្នំផ្សេងៗហ្នឹងគេចាក់ចោចហោរាគេឲ្យមាសឲ្យអីច្រើនទៅឲ្យហោរាហ្នឹងគេថានាងហ្នឹងចង្រៃអីអីនឹងនាំព្រះរាជាដទៃមកសម្លាប់ព្រះរាជាយើងអីចឹងទៅព្រះរាជាខ្ញាល់ក៏ចង់សម្លាប់ចង់សម្លាប់ចោលបញ្ហារ៉ែថាមិនបាច់ទេគ្រាន់តែបណ្ដេតនាងតាមទូកទៅដាក់ស្បៀងដាក់អីទៅព្រះរាជាក៏ធ្វើតាមបណ្ដេតនាងចោលទៅព្រះរាជានឹងឈ្មោះពកកណាពូកចិត្ត2ទៅពកកព្រះរាជានឹងតែនាងដែរទៅតាមទឹកស្ទឹងទៅព្រះរាជាមួយអង្គទៀតនៅនគរផ្សេងនោះចុះស្រង់ទឹកឬនាងទៅតាមទូកជ្រៀងបដាតាមទូកគ្មានខ្វល់ខ្វាយអីទៅទៀតណាគេបដាចោលជ្រៀងទៅទៀតណាហ្នឹងហើយហើយព្រះរាជាកំពុងស្រង់ទឹកឃើញព្រះរាជាមួយទៀតឈ្មោះទីវាបារកៈទីតាវទីវាបារកៈចឹងឃើញចឹងទៅក៏និយាយចំអកឲ្យណាណែនាងមុខដូចបីសាចណែឃើញណានាងមុខនាងមុខដូចបីសាចនិចក៏នាងត្រូវគេបណ្ដេតតាមទឹកអញ្ចឹងណែនាងសើចបងសើចឲ្យព្រះរាជាណាសើចដល់សើចព្រះរាជាឆ្ងល់ព្រះរាជាមួយនឹងឆ្ងល់តែនិចបាននាងសើចណែអ្នកប្រហែលជាមិនជ្រាបទេយើងមុខអាក្រក់ចឹងមែនប៉ុន្តែតាក់តាស់យើងមើលណាយើងណាមហេសីរបស់ប្រដាពកៈណាណាអញ្ចឹងនាងហ្នឹងឯងដែលល្បីឈ្មោះថាបញ្ញាបាហ្នឹងហើយហ្នឹងហើយតាក់តាស់មើលចាទៅទៅតាស់មើលមែនតែហ្មងជាប់មួយទៀតយកទៅធ្វើមហេសីទៅយកទៅធ្វើមហេសីលើតំណែងដល់ស្ដេចពកៈប្រៃដើមឯនោះឯនោះក្រកក្រួលនៅមិនធៀមចង់បានប្រពន្ធវិញចាញ់បោកហោរាដឹងខ្លួនទៅនឹងតែចាញ់បោកហោរាអញ្ចឹងក៏ខ្ញាល់សាទៅប្របាទមួយទៀតទៅប្តីក្រោយហ្នឹងថាអ្នកឲ្យប្រពន្ធយើងវិញឬក៏ឲ្យសង្គ្រាមដាក់ពាក្យពីរម៉ាត់អញ្ចឹងណាណាណាគេនិយាយពាក្យធម្មតាមិនខ្មិចគេថាមិនខ្មិចហ្នឹងថាមិនខ្មិចថាបានព្រះរាជាមួយទៀតថាយើងសុខចិត្តធ្វើសង្គ្រាមយើងអត់ឲ្យទេណាអត់ឲ្យកែងកងតបទៅរួចច្បាំងបានអាមាត្យប្រគោទាំងពីរហ្នឹងថាស្នាក់ឆ្លុះគ្នាច្បាំងគ្នាដោយសារស្ត្រីមិនល្អអញ្ចឹងយើងត្រូវរកវិធីសម្រុះសម្រួលសម្រុះសម្រួលទៅគេប្រជុំគ្នាថាណាឲ្យទៅខាងណាដាច់អត់បានណានាងហ្នឹងឲ្យទៅខាងណាដាច់អត់បានណាអញ្ចឹងក៏គេគិតថាមួយប្តីដើមខំហើយយកពីតកោក្រៃក្រមមួយខំស្រង់ពីទឹកមកណាអញ្ចឹងត្រូវឲ្យបានទាំងពីរនាក់ត្រូវដាក់វេនគ្នាទៅមួយអាទិត្យម្នាក់ទៅណាដាក់មួយអាទិត្យម្នាក់ទៅព្រះរាជាពីរហ្នឹងក៏ស្រុះស្រួលគ្នាទៅកសាងនៅប្រាសាទចិត្តគ្នាកន្លែងព្រំដែនហ្នឹងមួយអាទិត្យហើយនាងហ្នឹងទៅប្រាសាទមួយនោះទៅមួយព្រះរាជាម្ដងទៀតទៅមួយអាទិត្យទៀតមកនេះមកហើយគេទៅសុខស្រួលគ្នារហូតចឹងដែរណានឹងដោយសារបុណ្យណាស់ចឹងដូចស្រួលមែនទេញាតិញោមមុខអញ្ចឹងណាមុខអញ្ចឹងណាណា
នឹងដែលធ្វើបន់មកវាមានបាត់អីតែទៅបន់វាឲ្យកដិសន្ធិជាមនុស្សគណៈបាបនេះតោសៈនោះគឺខឹងណាអានឹងវាយល់ធัวតនោះគឺតោសៈវាខឹងហើយខឹងហ្នឹងវាមិនបានទួដើរទួជាចេតនកកម្មទេប៉ុន្តែវាមិនដើរទួជាអបារតរិយវេទនីយកម្មណាឲ្យក្នុងប្រវត្តិកាលមកឲ្យមុខនឹងទៅអញ្ចឹងចុះអញ្ចឹងទេបាទដូច្នេះជាការល្អណាស់ដែលយើងបានយល់អំពីបងកុសលនឹងមិនចាំបាច់ទៅលើថាទេយើងត្រូវបត់ជើងនមស្ការមួយថ្ងៃទួលយប់អីទេយើងទៅធ្វើការទៅឯណាទៅឯណីនឹងមិនអត់ចិត្តឯណាណាចិត្តខឹងឯណាឯណីក៏ដោយវាសុទ្ធតែសន្សំទៅជាកម្មទាំងអស់ហ្នឹងកុំយល់តែកម្មហ្នឹងដល់តែយើងទៅសម្លាប់ចិត្តបានកម្មអោដល់យើងទៅផ្សាយគុំព្រះបានកម្មអត់ទេបើកឡានទៅទៅ play តែតែដាក់គេហ្នឹងដល់ចិត្តអីណាហើយហើយគេបើកមកវាវ៉ាបន្តិចមកហ្នឹងហើយសម្លឹងមុខគេថ្មែតហ្នឹងដល់ចិត្តអីណែទៅទៅបង្កើតទៅជាកម្មទាំងអស់ណាហ្នឹងហ៎សក្តាឲ្យយល់មកញាតិមើលបើអត់ចិត្តទេមានស្អីដើម្បីទៅសម្លក់ទេថ្មែតហ្នឹងណាហ្នឹងយូរយូរទៅញាតិញោមនឹងទៅជាទេវតាទាំងរស់ណែទេវតាត្រង់ដែលមានការដាក់នៅព្រោះដល់អ្នកដតីហ្នឹងឯងហ្នឹងប៉ុណ្្នឹងចុះណាមួយម៉ោងជាងហើយសូមអនុមោទនា